ស្វាគមន៍លោកអ្នកមកកាន់ថ្នាក់រៀនភាសាអង់គ្លេសសម្រាប់សិស្សខ្មែរ English for Khmer students. Welcome back again to our classroom. How are you getting on? And now we have some expressions and we have new texts in our lesson today. So let's continue together. Are you ready? Expressions. Remember about. Remember about. ចងចាំអំពី at about at about at about នៅប្រហែល What did you do then? What did you do then? What did you do then? ពាក្យថា then សូមបញ្ចេញសំឡេងមិនមែនដូចជា do ទេគឺខ្ញុំជម្រាបហើយជម្រាបទៀតថា th គឺសំឡេង th ចុងអណ្ដាតទប់នឹងចុងធ្មេញខាងមុខ th យើងលៀនចុងអណ្ដាតបន្តិចមកហើយបញ្ចេញសំឡេងទៅវាទៅជាសំឡេងអីក៏សំឡេងទៅគឺឲ្យតែទីតាំងរបស់វាដាក់ត្រឹមត្រូវបើយើងបញ្ចេញសំឡេង then គឺជាអក្សរ d ទេបើយើងបញ្ចេញសំឡេង sen គឺអក្សរ s ទេតែនេះគឺ then ចុងអណ្ដាតទប់ទៅហើយបញ្ចេញសំឡេងត្រង់ហ្នឹង What did you do then តើអ្នកបានធ្វើអ្វីពេលនោះ I'm not really sure I'm not really sure ខ្ញុំពិតជាមិនច្បាស់ទេខ្ញុំពិតជាមិនច្បាស់មែនបានពីរយ៉ាងខ្ញុំពិតជាមិនច្បាស់ទេខ្ញុំពិតជាមិនច្បាស់មែនHow did you break your leg? How did you break your leg? ឃ្លានេះបកប្រែថាម៉េចតើអ្នកបានបំបាក់ជើងរបស់អ្នកដូចម្ដេចបើជាកិរិយាសព្ទសកម្ម transitive verb ប្រកបជាអញ្ចឹង How did you break your leg? តើអ្នកបានបំបាក់ជើងរបស់អ្នកដូចម្ដេចមើលរូបកាច់បំបាក់ជើងខ្លួនឯង No មិនមែនទេ How did you break your leg វាទៅជាកិរិយាសព្ទអកម្មវិញទៅជា intransitive verb តើអ្នកតើជើងរបស់អ្នកឬក៏ឥឡូវចេញពីចោលអ្នកចុះណាតើអ្នកបានបាក់ដូចម្ដេចណាជើងរបស់អ្នកហ្នឹងដែលវាឆ្កងតើជើងរបស់អ្នកបានបាក់ដូចម្ដេចប៉ុន្តែហេតុអីបានគេមិនដាក់ថា How did your leg break គេមិនដាក់អញ្ចឹងគេធ្វើឃ្លានេះឲ្យមើលទៅថាដូចជាសកម្មអញ្ចឹង How did you break តែតាមពិតន័យវាអកម្មទេវាដូចជាថាមេរៀនមុនថាកញ្ចក់ហ្នឹងវាបែកមិនទៅមានន័យថាកញ្ចក់ហ្នឹងវាមិនបានកាច់បំបាក់ខ្លួនវាទេអ្នកក៏មិនបានកាច់បំបាក់ជើងខ្លួនអ្នកដែរមានថាអ្នកទៅជាបាក់ជើងដូចម្ដេចទៅវាទៅអញ្ចឹងអ្នកតើអ្នកបានទៅជាបាក់ជើងដូចម្ដេចទៅនឹងន័យអកម្មមានន័យថានៅសុកជើងរបស់អ្នកវាទៅជាបាក់អញ្ចឹងកើតអីបានអញ្ចឹងណានេះជា expression មានន័យថា clear ខ្លី clear ដែលចម្លែកឬ clear ដែលពិបាកនឹងយល់បន្តិចហើយហៅ expression សម្រាប់យើងយកទៅនិយាយយើងមានប្លង់យកទៅនិយាយតែម្ដងOkay, here we are now at our lesson today, our lesson text today. First of all, please read the title. What did you do then? What did you do then? តើអ្នកបានធ្វើអ្វីពេលនោះយើងមើលរូបភាពតើលោកអ្នកយល់រូបភាពទេដើម្បីបកស្រាយចម្ងល់សូមយើងតាមដានមេរៀនទាំងអស់គ្នាA police officer questioned the victim at the hospital last night. Please repeat after me. A police officer questioned the victim at the hospital last night. Again, a police officer questioned the victim at the hospital last night.
មន្ត្រី police officer មន្ត្រី police questioned បានសួរសំណួរមកពាក្យ question ជានាមប្រែថាសំណួរដល់ជាកិរិយាសព្ទប្រែថាសួរមានន័យសួរសំណួរ police មន្ត្រី police បានសួរសំណួរឬក៏សាកសួរជនរងគ្រោះ the victim អញ្ចឹងយើងបានរៀនពីមេរៀនមុនហើយថាលោកដែនជានាយកសាលាគាត់ត្រូវបានគេវាយនៅពេលដែលគាត់ធ្វើដំណើរពីការិយាល័យទៅឡានរបស់គាត់អញ្ចឹងឥឡូវគាត់សម្រាប់នៅមន្ទីរពេទ្យហើយប៉ូលីសក៏បានទៅសួរអំពីរឿងរ៉ាវមន្ត្រីប៉ូលីសបានសាកសួរជនរងគ្រោះនៅឯមន្ទីរពេទ្យ at the hospital last night កាលពីយប់មិញអូខេការសន្ទនា the conversation between officer and Mr. Dan រវាងមន្ត្រីប៉ូលីសនិងលោក Dan លោកនាយកសាលា Dan អញ្ចឹងមន្ត្រីប៉ូលីស officer What can you remember about the attack Mr. Dan Please repeat after me What can you remember about the attack Mr. Dan បានកន្លែង attack the attack យើងអត់អានថា the attack ទៅគឺ the ពីព្រោះ attack ចាប់ដើមដោយស្រៈអញ្ចឹង the ទៅជា the about the attack Mr. Dan សូមយើងរៀនអានឲ្យច្បាស់ណាឲ្យច្បាស់ឲ្យទន់ដណ្ដាតឲ្យទន់មាត់ណា What can you remember about the attack Mr. Dan អញ្ចឹងនៅពេលដែលសំឡេងយើងវាចង់រត់ទៅខាងណាយើងប្រឡែងវាទៅខាងហ្នឹងទៅខាងអណ្ដាតទៅខាងបបោមាត់ទៅខាងគល់កដូចជា R remember អញ្ចឹងប្រឡែងទីតាំងសំឡេងឲ្យទៅតាមកន្លែងរបស់វាអញ្ចឹងហើយឲ្យថាបន្ទន់ទៅតាមទៅយើងនឹងអានឲ្យបានលឿន What can you remember about the attack Mr. Dan យ៉ាងម៉េចដែរអញ្ចឹងតើលោកចងចាំ remember អាចចងចាំ can you remember តើលោកអាចចងចាំពីអ្វីណាឬក៏អ្វីខ្លះអំពីការវាយប្រហារហ្នឹងលោក Dan ចង់និយាយថាការវាយប្រហារហ្នឹងកើតឡើងចំពោះគាត់អញ្ចឹងលោកចងចាំអីខ្លះតាំងពីវាយប្រហារមកដល់ចង់និយាយថាអំពីការវាយប្រហារពីយប់មុន Well I was working late last nightលោក Dan ក៏ឆ្លើយវិញwell លាន់មាត់ទេខ្ញុំបានកំពុងតែធ្វើការឬក៏ខ្ញុំកំពុងតែធ្វើការយឺតម៉ោង work late ទៅជាកំពុង working late មានន័យថាធ្វើការរៀងជ្រុលម៉ោងទេហើយកាលពីយប់មិញ last night Okay again What can you remember about the attack Mr. Dan Well I was working late last night បាទនៅពេលខ្ញុំអានលឿនលោកអ្នកក៏ត្រូវអានលឿនឲ្យស្ទាត់ដូចគ្នាដែរហើយសូមយើងអានឲ្យលឿនហើយឲ្យមាត់យើងឲ្យទន់សំឡេងយើងឲ្យច្បាស់ឲ្យលឿនឲ្យច្បាស់ឲ្យដូចខ្ញុំអានអញ្ចឹងពីព្រោះថាយើងរៀនមេរៀនច្រើនហើយយើងមិនអាចថាខ្ញុំអត់ទេខ្ញុំអាននៅអតអត់ទេយើងវឹកហាត់យើងរៀនមេរៀនច្រើនហើយណាអញ្ចឹងការអានរបស់យើងត្រូវតែប្រែប្រួលពីមេរៀនតិចនោះមកដល់មេរៀនច្រើនគឺការអានរបស់យើងត្រូវតែល្អជាងមុនវឹកហាត់អញ្ចឹងខ្ញុំដឹងតែថាត្រូវតែលឿនហើយត្រូវតែឲ្យច្បាស់ឲ្យលឿនឲ្យល្អហើយគឺបើលោកអ្នកនៅមិនសូវល្អយើងអាចទៅវឹកហាត់ឡើងវិញឬក៏ព្យាយាមវឹកហាត់បន្ថែមឬក៏យើងអាចរៀនមេរៀនណាដែលយើងមិនច្បាស់ឡើងវិញអញ្ចឹងគឺត្រូវតែឲ្យប្រសើរឡើងពីព្រោះយើងមេរៀនកាន់តែច្រើនអូខេបន្តទៀត Officer What time did you leave your office What time did you leave your office ប្រែថាតើម៉ោងប៉ុន្មានដែលលោកបានចាកចេញពីការិយាល័យរបស់លោក At about 9:15
at about a quarter after 9 មានន័យថានៅប្រហែលនិយាយពីម៉ោងណា at about នៅប្រហែលម៉ោងម៉ានហ្នឹង a quarter after 9 ម៉ោងដើម្បីបកម៉ោងគឺយើងបកខាងចុងមុន after 9 គឺបន្ទាប់ពីម៉ោង9 a quarter 15នាទីអញ្ចឹងបន្ទាប់នៅប្រហែលម៉ោង9 15នាទី Are you sure Are you sure មានន័យថាតើលោកច្បាស់ទេថាម៉ោង9 15នាទី Okay please read again first What time did you leave your office At about a quarter after 9 Are you sure Yes I am I looked at my watch Yes I am បាទខ្ញុំច្បាស់ព្រោះគាត់សួរ police សួរ Are you sure អញ្ចឹងគេសួរ are យើងឆ្លើយ I am សួរ to be យើងឆ្លើយ to be Yes I am បាទខ្ញុំច្បាស់ហេតុអីបានច្បាស់ I looked at my watch ខ្ញុំបានអីក្រឡេកមើលនាឡិកាដៃរបស់ខ្ញុំ What did you do then What did you do then តើលោកបានធ្វើអ្វីនៅពេលនោះមានន័យថាបន្ទាប់ពីមើលនាឡិកាហើយបានធ្វើអីទៀត Well I locked the office door and I was walking to the parking lot when somebody hit me on the head Again well I locked the office door and I was walking to the parking lot when somebody hit me on the head បាទឬក៏ខ្ញុំបានចាក់សោទ្វារការិយាល័យ office door បានចាក់សោ locked ចាក់ផ្ចិតហ្នឹងមិនមែនចាក់បើកទេ and I was walking to the parking lot ហើយខ្ញុំបានដើរឬក៏បានកំពុងដើរហើយខ្ញុំកំពុងតែដើរប៉ុន្តែក្នុងអតីតទៅកន្លែងចតឡាន parking lot when នេះមិនបកប្រែនៅពេលដែលទេគឺពេលនោះ when អាចបកប្រែវាស្ទៀងនឹង then ចឹងដែរពេលនោះមានអ្នកណាមួយនោះ somebody មានមនុស្ស somebody ឬក៏យើងនិយាយថាអ្នកខ្លះប៉ុន្តែក្នុងន័យថាអ្នកខ្លះហ្នឹងហើយមានមនុស្សវាយខ្ញុំ hit me on the head ចំក្បាល Did you see the attacker Did you see the attacker មានន័យថាតើលោកបានឃើញអ្នកវាយប្រហារឬទេតើលោកបានឃើញទេ Okay please read again Well I locked the office door and I was walking to the parking lot when somebody hit me on the head Did you see the attacker No He was wearing a mask over his face. No, he was wearing a mask over his face. ទេអត់បានឃើញមុខទេ He was wearing a mask. គាត់កំពុងតែពាក់ mask ពាក់ mask over នោះមានថាពីលើ his face មុខរបស់គាត់ចឹងខ្ញុំអត់ឃើញទេគាត់កំពុងតែពាក់ម៉ាស់ពីលើមុខរបស់គាត់ប៉ុន្តែមិនមែនថាឃើញតែកំពុងតែយកដៃនឹងទាញម៉ាស់មកពាក់អីគឺមានថាឃើញមុខមនុស្សនឹងពាក់ម៉ាស់នឹងស្រេចទៅហើយចង់ថាកំពុងតែពាក់ម៉ាស់នឹងស្រេចហើយកំពុងតែពាក់ម៉ាស់ពីលើមុខរបស់គាត់ He Oh so it was a man He So it was a man គាត់អូអញ្ចឹងវាជាមនុស្សប្រុសឯងពីព្រោះលោកដែនថាគាត់កំពុងតែពាក់ម៉ាស់នៅលើមុខអញ្ចឹងគាត់ប្រើពាក្យ he ដល់ប៉ូលីសថាគាត់អញ្ចឹងលោកដឹងថាជាមនុស្សប្រុស
Well, I'm not really sure. No, I don't know. Well, I'm not really sure. No, I don't know. ខ្ញុំពិតជាមិនច្បាស់ទេខ្ញុំអត់ដឹងទេអញ្ចឹងគាត់ជាអសន្តានល្ងឹតថា he ហ្នឹងតែគាត់គិតថាប្រុសហើយតែមកវាយអញ្ចឹងមិនតែស្រីទេណាប៉ុន្តែប៉ូលីសថាអញ្ចឹង he ហ្នឹងមានន័យថាច្បាស់ឃើញមនុស្សប្រុសហ៎ណាបើដឹងថាមនុស្សប្រុសគេនឹងទៅស៊ើបសួរកូនសិស្សហ្នឹងតែប្រុសទៅ I'm not really sure ខ្ញុំពិតជាមិនច្បាស់ទេ I don't know. Okay, please read it again. No, he was wearing a mask over his face. He? Oh, so it was a man? Well, I'm not really sure. No, I don't know. បាទនេះជាតពចុងក្រោយ This is the last page. Tell me, Mr. Dan, how did you break your leg? Tell me, Mr. Dan, how did you break your leg? សូមប្រាប់ខ្ញុំលោក Dan តើលោកបាក់ជើងរបស់លោកដូចម្ដេចទៅ Well, when they were putting me into the ambulance, they dropped me. They dropped នេះសំឡេង They dropped me ប៉ុន្តែធ្វើមិនឲ្យលឿនទន់ dropped. Well, when they were putting me into the ambulance, they dropped me. ប្រែថាម៉េចចឹងពេលដែលគេកំពុងតែដាក់ខ្ញុំទៅក្នុងឡានសង្គ្រោះបន្ទាន់នោះគេទម្លាក់ខ្ញុំតែម្ដងបាទអត់មានពាក្យតែម្ដងតែយើងមិនថែមឲ្យខ្មែរយើងគឺច្រើនអញ្ចឹងគេទម្លាក់ខ្ញុំតែម្ដងបាទអញ្ចឹងជើងហ្នឹងជើងផុយមែនគេគ្រាន់តែលាក់បាក់ជើងបាទគេវាយក្បាលតែដល់បាក់ជើងគួរអស់សំណើចទេណាជើងគាត់ផុយគ្រាន់តែគេទម្លាក់ហើយអ្នកដែលដាក់ទៅក៏អត់ដាក់ស្រួលបួលទេតែទម្លាក់នោះអញ្ចឹងដូចជាចម្លែកដែរអញ្ចឹងប៉ូលីសគាត់សួរណា Okay, please read it again. Tell me, Mr. Dan, how did you break your leg? Well, when they were putting me into the ambulance, they dropped me. Okay, our lesson is over. So, this is homework for you. What was Mr. Dan doing last night? Please answer the question. When did the attacker hit him? Why did Mr. Dan break his leg? Tell about your idea. What does the officer really want to know about the attack? And number 5, please translate from Khmer to English. So please do this homework and send to me. I will help correcting you. Please study hard at home and get the improvement from this lesson. Thank you. See you in the next lesson. Bye bye. បើលោកអ្នកមានចម្ងល់សូមសរសេរអ៊ីមែលមកកាន់ pichkim3@gmail.com ឬក៏ផ្ញើសារមកកាន់ my Facebook Kim Pitch ដែលមានរូបថតរបស់ខ្ញុំចំពោះលោកអ្នកដែលមិនទាន់បានចុច Subscribe គឺលោកអ្នកអាចចុច Subscribe នៅពីក្រោមវីដេអូ